bạn vậy anh ấy cứ dùng cho tôi sắp được cảm nhận như rica polymer tam bản đặc hại thì mùi đôi chút lục cầm hay đại bị chạm can được hại bớt sợi nụ chun phía đẹp từ lục bật ra cho lọt mà sống chừng bạn chụp điều số lục cầm hay bạn chụp điều số lục tam bản chụp điều số lục បាទប្រកបមានព័ត៌មានមួយគឺជនរងគ្រោះចំនួន3នាក់ដែលបានលេចទូកដោយសារសឡងពីម៉ោង6កាលពីយប់ថ្ងៃទី8ឬក៏បានរកឃើញហើយនៅព្រឹកថ្ងៃទី26ខែតុលាបាទបាទសូមអញ្ជើញខ្ញុំមកទៅបាទទូកនេសាទដែលត្រូវសឡងក្បាលសឡងដឹកជីម៉ោង6កន្លិចនៅកណ្ដាលសមុទ្រហោះសមុទ្រត្រូវបានរកឃើញហើយនៅម៉ោង1កាលដៃទូកនៅកំពង់ផែទឹកសន្ធៅនៅព្រឹកថ្ងៃទី23ហើយបានរកឃើញនៅព្រឹកថ្ងៃទី6ខែ6មួយ បាទគុំលោកផងថាទូកនេសាទខ្ញុំក្នុងគ្រួសារលើត្រូវបានក្បាលសឡងដឹកស៊ីម៉ង់បុកបណ្ដាលឲ្យលិចក្នុងគណៈពេលកំពុងធ្វើការនេសាទត្រង់ចំណុចតំបន់មុខកោះមសអឺស្រុកទាំងហៅថាខេត្តព្រះសីហនុនៅវេលាម៉ោង 21:30 នាទីយប់ថ្ងៃទី28ខែមករាឆ្នាំ2014បាទបណ្ដាលឯកម្មកោះទូកចំនួន5នាក់ក្នុងនោះ3នាក់បានស្លាប់នៅពីរនាក់បានរួចផុតជីវិតបាទ ចំណែកក្បាលអូសឡងបង្កហេតុដែលបុកទូករួចរកកាត់ហេតុខ្ញុំបាទជាយើងបាទរត់កិច្ចខ្លួនរហូតដល់ចំណុចត្រង់ប្រែមបាទរកខេត្តកោះកុងទៅបាទសមាជិកពលីសប្រែទៅជាចាំបានបាទបាទក្បាលសឡងបង្កដែលពាក់ព័ន្ធបុកទូកនេសាទខាងលើនេះមានឈ្មោះអឹមអេសត្រេនស្ពតអូសឡងចំនួន1គ្រឿងស្ទុកដោយជីម៉ង់មានតែកងចំនួន2នាក់មានឈ្មោះបេធីនឹងអាយុ 35ជុនសងភេទប្រុសអាយុ26 ឆ្នាំពីអាមជ្ឈមណ្ឌលឡងឈ្មោះវត្តណាលីរុនឌឺគុំស្មៃដែងគុំស្មៃតូចគុំទឹកល្អត្រង់ព្រៃនំខេត្តព្រះសីហនុបានបាទបាទតែទូកនេសាទដែលជាជននំគ្រួសខាងលើជាទូកនេសាទធំៗប្រភេទ BR-10.94រនាមដាវឡុងជាកម្មសិទ្ធិរបស់ឈ្មោះហេងភេទប្រុសរុនឌឺត្រង់ហាវ៉ាន់ លោកទូកម្មករសរុបមានចំនួន5នាក់កម្មករទូកដែលបាត់បង់ជីវិតនោះមានឈ្មោះទី1ជឿងសាន់ទី5អាយុ26ឆ្នាំទី2វរ៉ាប៉ោងអាយុ15ឆ្នាំនិងទី3ឈ្មោះទុកឌៀនទី5អាយុ14ឆ្នាំបាទពួកគេទាំង3នាក់ជាកម្មករទូកដែលបាត់បង់ជីវិតទៅហើយបាទបាទលោកកំហៃខាងនេះរួចរស់មានជីវិតមានពីរនាក់ដែលជាកម្មករ ទូកនេសាទហ្នឹងតើគាត់បាននិយាយប្រាប់ពីដំណើររឿងថាមូលហេតុបានបុកបណ្ដាលឲ្យលិចអញ្ចឹងហើយជនរងគ្រោះទាំង3នាក់ផ្សេងទៀតដែលបានស្លាប់ហ្នឹងគេរកឃើញវិញហើយឬក៏យ៉ាងម៉េចបាទបាទតាមការបំភ្លឺរបស់ជនរងនៅរស់ហ្នឹងគាត់ថាគណៈពេលដែលពួកគេកំពុងតែនេសាទតំណាក់មួងរួចហើយខាងកូនឯទូកហ្នឹងបានចូលសម្រាប់ក្នុងក្លុកក្នុងក្រែងហៅក្រែងទូកក្នុងទូកហ្នឹងបាទហើយខ្លួនគេជាតែកងនឹងតែកង បំរងនឹងកាលពុយនៅលើខាងមុខហើយដើម្បីជាទូកខណៈពេលនោះមានសឡងមួយអូបាយាបានមកដល់ហើយបញ្ឆិតនៅអូតាក់មួងទូករបស់ខ្លួនប៉ុន្តែក្រោយពីតាក់ហើយសឡងមិនព្រមជុំទេដោយថាសឡងបន្តធ្វើឲ្យខ្សែមួងតាក់ជាមួយសឡងនឹងអូពួយចុះអ៊ូទូករបស់គេចូលកោសសម្រងបាទបាទហើយអញ្ចឹងធ្វើឲ្យអ្នកនៅក្នុងគ្រុបទូកនោះក្នុងក្រែងទូកនោះហៅក្រែងទូកនោះបាន ហើយចេញមកទឹកហ្នឹងបានពួយចូលក្នុងអាកន្លែងចំណុចមុខនេះជាចំណុចមុខទីនមកអូចូលក្រោយថាស្អប់លេងមុខទីនឹងជាប់ទាំងនៅក្នុងទូកតែម្ដងបាទអរគុណហើយអញ្ចឹងសម្រាប់ការសំណងក៏ដូចជាខាងភៀកគីដែលសឡងដែលបុកលិចហ្នឹងគេចាត់ការឬក៏សមត្ថកិច្ចលោកមេវិធានការយ៉ាងណាដែរទៅបាទ ចំណុចនេះតាមខាងលើនេះសមត្ថកិច្ចប៉ូលីសស្រុកស្រែអំបិលបានធ្វើការបញ្ជាក់អ្នកពាក់ព័ន្ធ ចាំពីណាដែលជាជនបង្កនោះត្រូវបានខត់ខ្លួននៅស្រុកស្រែអំបិលប៉ុន្តែសំណុំរឿងនោះមិនទាន់ដោះស្រាយយ៉ាងណានោះទេបាទរងចាំតុលាការខេត្តកោះកុងជាអ្នកចាត់វិធានការបាទជុំវិញការនេះបាទលោកសុខាជុំវិញចំណេញខាងលើនេះជនរងគ្រោះបាទក្នុងពេលនេះដល់មន្ត្រីអនុវត្តច្បាប់មេតាពន្យាការដោះស្រាយតាមផ្លូវច្បាប់នឹងរកជួយរកចិត្តធម៌ដល់កម្មករក្រីក្រទាំង3នាក់នេះផងបាទហើយសូមឲ្យពូថាចំណុចកើតហេតុនៅខេត្តព្រះសីហនុ អញ្ជើញសូមស្នើឲ្យតុលាការខេត្តព្រះសីហនុពេញបងវាយសំណុំរឿងមកខេត្តកោះកុងមកខេត្រះសីហនុវិញខ្ញុំទៅខេត្តកោះកុងព្រោះថាជឿនក្នុងក្រុមមកមានក្នុងឡាត់ភេនការតវ៉ាឬឡើងទៅបណ្ដឹងនៅខេត្តកោះកុងជាខេត្តឆ្ងាយពីខេត្តព្រះសីហនុទៅបាទសូមអរគុណសូមជម្រាបលាលោកកំហៃបាទសូមអរគុណសូមជម្រាបលាបាទបាទបាទចុងក្រោយជួបជាមួយលោកលោកប៊ុនធឿនប៊ុនធឿននៅមន្ទីរមានជ័យបាទលោកប៊ុនធឿនជម្រាបសួរ
លោកមន្តឿនហៅជំរាបសួរលោកបត្រានិងលោកសខាបាទបាទលោកមន្តឿនមានអ្វីរាយការណ៍ពីបន្ទាយមានជ័យបាទថ្ងៃនេះខ្ញុំមានព័ត៌មានដែលត្រូវជម្រាបជូនគឺឯកឧត្តមគោកគុំសិរិទ្ធអភិបាលខេត្តបន្ទាយមានជ័យបានកក់ទិព្វដល់ទៅជីវរដ្ឋអាជីវកម្មដែលសាងសង់ផ្ទះដូចជាលក់ដូរនៅលើចិញ្ចើមផ្លូវជាពិសេសនៅតាមស្រ័យសុភ័ណ្ឌដែលលក់លើទ្រង់ផ្លូវដល់ប៉ះពាល់ដល់ដំណាក់ភ្នំខេត្តត្រូវគម្រោងធានការរៀបចំឡើងវិញដែលធ្វើឡើងនោះការពីឫសៀវថ្ងៃទី24ខែមករាឆ្នាំ2013នៅតាមខ្ញុំសាលាខេត្តបន្ទាយមានជ័យក្រោយពីឆាកបានជំនួយខេត្តបន្ទាយមានជ័យបានរៀបការថានៅក្នុងខេត្តបន្ទាយមានជ័យមានប្រព័ន្ធស្រុកក្រុងហើយបើនិយាយពីស្រុកស្រីសុភ័ណ្ឌគឺមានតែជាក្រុងមួយក្នុងទីក្រុងខេត្តដែលមានទីជំជន់ហើយមានការអភិវឌ្ឍន៍ច្រើនតែមានការសាងសង់ដូចជាផ្ទះសំបែងមួយចំនួនបានសាងសង់ទៅលើរំលោភដូចជាផ្លូវដូចជាមានការលក់ដូរក៏មានលក់ដូរដូចជានៅក្នុងផ្លូវដែរដែលធ្វើឲ្យជាផ្សេងនោះគឺឆាស្រីផុនតែម្ដងដែលក្រុមហ៊ុនសាហ្នឹងអអាជីវករហ្នឹងក៏លក់លើទ្រង់ផ្លូវដែលធ្វើឲ្យប៉ះពាល់ដល់ធ្ងន់ធ្ងរដូចជាប៉ះពាល់មុខមាត់ខែផងដែរបាទក្នុងពិធីនេះឯកឧត្តមគុំសិរិទ្ធក៏បានលើកឡើងថានៅខេត្តបន្ទាយមានជ័យគឺបើនិយាយទៅការទីភារកិច្ចអភិបាលខេត្តមុនគឺក៏ដសើរច្រើនណាស់ចំពោះឯកឧត្តមអភិបាលខេត្តមុននោះបានដូចជាបានមានការអភិវឌ្ឍនិងការរីកចម្រើនផ្ដល់ទុកដល់ឆ្នាំដៃកូនចៅបានឃើញផលិតផលនេះជាច្រើនហើយខេត្តនេះក៏មានតំបន់ដូចជាប្រាសាទបន្ទាយឆ្មាដូចជាប្រាសាទបន្ទាយទ័ពនិងដែលស្ថិតនៅក្នុងស្រុកថ្មពួកនិងតំបន់គេចរអាងពីថ្មស្រុកកំស្ទឹកនេះដែលជាអាចជាជាជាតិអន្តរជាតិបានគួររំលឹកថាឯកឧត្តមក្នុងវិធីនេះក៏បានលើកឡើងថាតែការងារមួយចំនួនដែលត្រូវកែសម្រួលឡើងវិញដូចជាការសាងសង់ផ្ទះរំលោភលើចំណីផ្លូវឬក៏លក់ដូរនៅលើចិញ្ចើមផ្លូវដូចជានៅសាក្រៃភ័ណ្ឌដែលជាកលលក់ដូរលើទ្រង់ផ្លូវធ្វើឲ្យប៉ះពាល់សំណាក់ធ្ងន់និងមុខមាត់ខេត្តនោះហើយខេត្តត្រូវតែមានវិធានការបញ្ហានេះឡើងវិញជាថាឲ្យខាងនគរខាងបានពាក់ព័ន្ធត្រូវតែមានវិធានការរៀបចំសំណាក់ធ្ងន់ឲ្យបានល្អនិងទុកឲ្យមានភាពយឺនងាយគ្នាសំណាក់ធ្ងន់បែបនេះដែរអាយុគួរមកឋានៈពេលដែលតែឆ្នាំតែប្រជុំនោះគឺជាអាជីវករលក់ដូរនៅលើទ្រង់ផ្លូវនៃការត្រីភ័ណ្ឌនោះទទួលសុំឲ្យការលក់ដូរនឹងឲ្យមានការទុកចំណីផ្លូវ2ម៉ែត្រសម្រាប់ការចេញចូលរថយន្តឬក៏គញាគ្នារហូតដល់អាណត្តិដាច់ការអាណត្តិការរយៈពេល3ឆ្នាំទៀតយ៉ាងណាក៏ដោយកម្មការជំហរឯកឧត្តមអភិបាលខេត្តនេះនៅតែតែមិនហូរជាប់ថាត្រូវតែរើនឹងកន្លែងជាប្រដ្ឋដែលលក់ដូរលើទ្រង់ផ្លូវនៅតាមត្រីភ័ណ្ឌនោះធ្វើយ៉ាងណារកទីតាំងថ្មីមិនឲ្យទុកឲ្យមានបញ្ហាដំណាប់ស្ទប់រញ៉េរញ៉ៃបែបនោះទេដែលជាមុខមាត់ខេត្តដល់ពេលខាងមុខការអាណត្តិនេះលោកមកធ្វើការមេនីអាណត្តិនេះលោកមកធ្វើមកពីមើលទេចំពោះព័ត៌មាននេះបានបញ្ចប់ណាស់និងលោកអត្រាក៏អរគុណជូនអរគុណរៀបលាលោកប៊ុនធឿនបាទបាទទូរទស្សនជនជាទីមេត្រីពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនបន្តិចទៀតភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តនិងព័ត៌មានផ្សេងៗបន្តិចទៀតបាទសូមអនុញ្ញាតសម្រាប់មួយផ្លែសិន